นี่เพลอច្រកខាងកើតណាច្រកខាងកើតនៃប្រាសាទនាគពណ៌យើងអាចមកបានផ្លូវដើរនេះគឺទៅដល់ផែចេញពីផែមកដល់ប្រាសាទវិញនេះឥឡូវខ្ញុំដើរជិតដល់ប្រាសាទហើយខ្ញុំដើរមកជុំចង់1គីឡូដីបាត់ហើយជុំវិញហ្នឹងណាវ៉ាវលយមែនតើខ្ញុំមិនអាចដឹងសោះនេះឥឡូវយើងមកដល់ប្រាសាទហើយចដើគេអូស្អាតមែននេះបងប្អូនពេលលេងប្រាសាទនាគពណ៌កុំភ្លេចដើរនៅបរិវេណជុំវិញហ្នឹងហ្មងបានយើងមើលឃើញពីសម្រស់កាន់តែស្អាតនេះឥឡូវយើងបានមកដល់ប្រាសាទហើយប្រាសាទនៅក្នុងនេះដើមឈើឬស្អាតមែនតើតែបងប្អូនពេលមកប្រយ័ត្នដោយសារតែមូសច្រើនណាចឹងបើយើងមានថ្នាំសម្រាប់បាញ់លើស្បែកយើងបាញ់ទៅតែខ្ញុំមកអត់បានព្រៀងទុកដល់អញ្ចឹងមូសខាំមែនតើនេះឥឡូវខ្ញុំមកដល់ហើយនេះច្រកខាងកើតណាអ្នកគ្នាច្រកខាងកើតនៃប្រាសាទនាគពណ៌ផ្លូវនេះមានរឹសឈើច្រើនតែយើងដើរតើប្រយ័ត្នស្អាតខ្លាំងអូមើលមូសវាប្រឹងបឺតឡើងឈាមហ្មងណាអូ my god មើលឈាមអូវ៉ាវយ៉ាមូសនឹងវាដែរបានស៊ីអីទៅអត់ទេស្អាតតែអូនេះពុកម៉ែបងប្អូនយើងគាត់ឲ្យធុកវាជាជំនឿមួយធម្មតាតែងតែមានវត្ថុស័ក្តិសិទ្ធិថែរក្សាឯមែនទេតាមតំបន់ប្រាសាទបុរាណនានាមើលផែបុរាណបងប្អូននៅសៀមរាបយូរហើយដែរពេលមកលេងប្រាសាទនាគពណ៌ខ្ញុំមិនដែលដឹងថាមានផ្លូវមួយសម្រាប់ទៅផែបុរាណទេហើយយើងទៅទាំងអស់គ្នាថានៅក្នុងនឹងមានអីគេខ្លះមើលផ្លូវនេះអូទីបដែរតែមកពីយើងទីបហ្នឹងមិនអត់ប៉ះហ្នឹងផ្លូវនេះរាំងទូចដែរផ្លូវដីនេះផ្លូវនេះយើងដើរជុំវិញទឹកក្បែរមាត់ទឹកច្រឡំជុំវិញទឹកយើងដើរមាត់ទឹកផ្លូវវ៉ានេះស្អាតវ៉ាវ៉ាវដល់លើផ្លូវយើងដើរជិតដល់ហើយចូលមកផែជា200 ម៉ែត្រអីហ្នឹង200-300 ម៉ែត្រវ៉ាវផ្លូវនេះស្អាតមែនតើឃើញវ៉ាវតំណងណាផ្លូវហ្នឹងណាតំណងមែនតានេះលោកផ្លូវក្រោយខ្ញុំនេះយើងដើរទៅណាតែអ្នកគ្នាមិន300 ម៉ែត្រទេចូលចង់500 ម៉ែត្រទេនេះវាផ្លូវដែលយើងត្រូវទៅកាន់តែឆ្ងាយទៅនេះពេលខ្លះដូចហាត់ប្រាណដែរពេលយើងបានដើរច្រើន
នេះអ្នកនរគ្នាផ្លូវដែលខ្ញុំដើរនិយាយទៅមកបែកញើសដូចហាត់ប្រាណចឹងតែម្លប់ឲ្យទៅជាក់ស្រួលមែនតើវ៉ាវយើងដល់ហើយយើងដល់ជិតដល់ហើយនេះគេកំពុងតែកំណាយគេធ្វើកំណាយមូសតែនៅនេះមានមូសច្រើនឥឡូវក្រោយពីយើងដើរមកបានដល់ហើយក្រោយពីយើងដើរប្រហែលជាយោចូលព្រៃមូសក្រោយពីយើងដើរប្រហែលជា3-400 ម៉ាឥឡូវយើងបានដល់ហើយហ្នឹងហើយផាយបារាននៅប៉ែកខាងកើតនេះគេនឹងចាប់ផ្ដើមរៀបចំកន្លែងនេះវិញធ្វើផែបើសិនជាធ្វើហើយខ្ញុំជឿថាស្អាតខ្លាំងតែដោយសារអីអាចអង្គុយមើលទេសភាពនៅប្រាសាទនាគពន្ធពេលដើរមកកុំភ័យថាខ្លាមានផ្លូវទៅប្រាសាទវិញបាច់បកក្រោយនេះផ្លូវនេះទៅមកផែបុរាណខាងលិច670 ម៉ែត្រហើយបើយើងដើរទៅប្រាសាទវិញតែ120ឯងមូសតែឃើញសក់ប្រយឃើញសក់វត្តប្លែកភ្នែកមែនទេខ្ញុំពេលមកលេងប្រាសាទនាគពន្ធខ្ញុំមិនដែលដឹងថាមានផ្លូវវាំងក្រោយប្រាសាទឬក៏ផ្លូវមានផែមិនអីចឹងឯនេះទី1ហើយនេះfresh មែនតើហើយដូចបានដើរហាត់ប្រាណចឹងគិតមើលទៅមួយផ្លេតមិញចង់1គីឡូដីបាត់ហើយនេះផ្លូវស្អាតមែនតើមើលផ្លូវសក់វត្តតែយើងដើរទៅអស់គ្នានេះគ្នាសុទ្ធតែវត្តចឹងហ្មងដើរអត់ស្រួលតាក់ជើងដួលហ្មងដូចនេះណាអូយនិយាយមែនតែគ្នាបើមានអារម្មណ៍ឃើញផ្លូវនឹងហើយនៅឃើញផំផរ៉ាន់តែគេមានកន្លែងហក់លោតហើយមានដូចកន្លែងឧបសគ្គផ្សេងនេះវ៉ាវ៉ានេះវិញតែនេះធ្លាក់មកពីដើមឈើខាងលើមកវ៉ាអូក្រោយពីខ្ញុំធ្វើការដើរនៅបរិវេណផែខាងកើតហើយឥឡូវបានមកដល់ប្រាសាទហើយនេះប្រាសាទនាគពន្ធយើងបើយកបានមកយើងបានដើរមកជុំបវិញជុំវិញក៏ល្អមែនតើប្រាសាទនាគពន្ធបើតាមដែលខ្ញុំមើលគឺគេធ្វើសម្រាប់ជាកន្លែងដូចផលិតឱសថចឹងណាកន្លែងឱសថទឹកចឹងដូចឈឺដូចអីយើងអាចមកបួងសួងឬបន់ស្រន់នៅនឹងបានឃើញរូបនៅនេះនេះរូបសេះហើយខាងនោះរូបនាគ
มีนกระปูกระดามวยเชือกดักแล้วนี่เจ๊งบ้านตาក្រោយពីយើងដើរបាក់វែងជុំវិញប្រាសាទហើយយើងអាចចេញផ្លូវក្រោយបានព្រោះយើងដើរចាប់ឲ្យយើងចេញទៅវិញផ្លូវស្ងាត់ហ្នឹងផ្លូវចេញគេទៅជាក់ទៀតមកឆឹងដល់ផ្លូវនេះតាមប៉ាត់យើងដល់ផ្លូវនេះក៏បានដែរនេះដល់ផ្លូវនេះដាក់ទៅគេឃើញធំไหมអូ so big thấy à con nhẹឆ្លូវកូនឆ្លូវ no កូនញៀកូនត្រីញៀក oh my god ញ៉ាំបតអូធំอ่ะនេះញ៉ាំបតអូធំอ่ะ so big wow អូអត់លីសេបចូលតែជើងមួយទៅជើងមួយមកបែបនេះដាក់ចឹងហើយចាំដល់តាមក្រោយcái trong thơ con đà lên cho là hậu đó như vậy u ho thế này
lên cầm này nó